ពេលនេះណាចារ៉ូបានយកខ្លួនចារ៉ូមកវិញហើយឥឡូវហ្នឹងអ៊ីស្លានរបស់ចារ៉ូហ្នឹងគឺមានតែកូកូមួយជាព្រួយនេះមកពួតដៃគ្នាធ្វើបាបចារ៉ូណាតែចារ៉ូមិនខ្លាចទេចារ៉ូពួនតែនៅក្នុងផ្ទះតែធ្វើអីកើតបើប៉ែកូកូនេះហុកមិនចាំចារ៉ូផងហ្នឹងមីនានក៏ចោលយត្រាមកដល់ហើយប៉ុន្តែចារ៉ូអត់តន់ហ៊ានទៅទៅណាគឺក្បាលក្បាលនឹងជុំវិញផ្ទះហ្នឹងដោយសារខ្លាចប៉ែកូកូដល់ពេលមើល map ទៅឃើញប៉ែកូកូតែ mid lane បាត់ហើយនៅសល់តែជាព្រួយណាគ្មានឲ្យរួចខ្លួនទេហាក់ចាំហើយដាក់មក skill តិចក៏ទៅតាមហើយថែមមក skill ទៀតចូលទេហេដាក់មកចាក់កស្លានបានจะព្រួយឃើញจะឆាត់ពួននៅក្នុង smell ក៏ចរោក៏តាមខ្លួនជានុយចឹងណាប៉ុន្តែចរោមកដែរបានតាក់តិច enemy ណាឲ្យចូលសពម្ដងសោះយូរពេកចរោក៏ហក់ទៅจะឆាត់ហក់ទៅតាមស្រាប់តែតែក្បាត់ទីមកជាព្រួយចេញមកដែរពួននៅក្នុងស្មៅដូចគ្នានិយាយទៅនុយទៅនុយមកហ្មងណាហើយកន្លែងនេះមើលឃើញជាព្រួយសាឈាមម្ដាយក៏សម្រាប់ជួយដាក់មក skill ទៅ slant ជាព្រួយម្ដងទៀត No, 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 golan ណ team enemy បកគ្រប់ MM បោះចរោបដល់ឡាយចរោបរត់ទៅជួយណារត់ទៅដល់វ៉ាអឺជាមួយនឹងពាក់កូកូសឈាមតែម្ដាយចរោបហាចំណាមក skill លែនបានពាក់កូកូនៅសល់ពាក់ក្បាត់ពីរនេះមើល team ចរោបរេងតាមមុតណាគ្មានឲ្យរួចខ្លួនទេបាន double kill ពូនថាចាំហាក់តែ enemy ហ៎លើកូកូដាមកណាចរោបហាក់ចាំហាក់ពឹបអូយហាក់ឲ្យដូចឡាក់ផងណាបើគេថាតន់ឌីថាបានមុនគេចរោបក៏សម្រាប់ចិត្តថាចាំតែតែងតាមពាក់កូកូនោះតែពាក់កូកូចូលផ្ទះណាចរោបក៏បកមកវិញសតែឃើញពាក់ក្បាត់ពីរហ៎ចរោបហាក់ឲ្យចាំហើយដាក់មកអើទីថែមមកស្គៀទៀតស្លែនតែក្បាត់ពីរគ្រីកចាញ់ពាក់កូកូនេះដៃខំអស់តោះហ្មងណាឡើងចាំចរោបតែចរោបស្ដាយណាអត់មាន skill ព្រឹត្តិការណ៍កើតឡើងម្ដងទៀតហើយនៅកន្លែងដដែលមិញហ្នឹងណាហើយប៉ែកកូកូក៏ដើរមកម្ដងទៀតជារក clear minion ហើយក៏រត់ត្រឡប់ទៅវិញឃើញប៉ែកកូកូនៅក្នុងផ្ទៃហក៏ហាក់ទៅចាំប៉ែកកូកូចំហៃ RT ដល់ប៉ែកតបាល់ដល់ថែម skill ទៀតស្លែមិនប៉ែកតបាល់ហើយថែម skill ទៀតបាន double kill ប៉ែកកូកូនៅក្នុងផ្ទះដែរហើយក៏ចូលបុកផ្ទះទៅចាំរត់តែ clear minion នៅ mid lane ណរត់ទៅដល់ប៉ែអើជាមួយចាប់ពួយក៏ហាក់ចាំណាដឹងតែជាមួយនឹងតំបាំងកាយហ្មងត្បងមក flicker ចាញ់ហ្នឹងណាក៏សម្រាប់ម្ដងទៀតហាក់ដេញតាមជាព្រួយមានណែជាព្រួយគេធ្វើណយគ្នាគេទាំងវងនៅនឹងហ្មងចាំក្រោយចរោបចោលឆ្អឹងបន្ទាប់ពីចោលឆ្អឹងហើយ team របស់ចរោបទៅប្រថិតមកដល់ណាហើយក៏បើកការប្រយុទ្ធលក្ខណៈត្រង់ទ្រីជាចរោបស្លាប់មែនប៉ុន្តែ team របស់ចរោបមកសំទឹកភ្លាមភ្លាមនៅនឹងកន្លែងតែម្ដងណាចង់ក្រោយដល់សោះចាឆ្មានេះមើលតឡើងគូអាណិតហ្មងប្រឹងរត់នៅទឹកទឹករត់មានឲ្យឬខ្លួនទេហើយ team របស់ចរោបហ្នឹងក៏ដេញវាប្រហារពាក់តបានបន្តទៀតឲ្យពាក់តបាល់ហេងហាងហើយមិនដឹងបាយណាទឹកណាទេព្រោះ team ចរោបទៅ4នាក់ដែរអូក៏ចូលទៅដល់ពាក់ក្បាត់2មកដល់ពាក់ក្បាត់2មកដល់អស់ឈាមមកទៅវិញអស់ឈាមមកទៅវិញ team ចរោបក៏ប្រហើយជា enemy បែកនៅកន្លែងហ្នឹងដែរទៅ Victory!